รับยมกินเนี่ยสาปอนเบียนช้างนกระทาสไลเพียสาปอนเบียนรองไงนี่กระปงแต่รถบัดดอยรถทาปิบาปิปรัวรอลกาเจงสายดองดองตรีบานเกโยกสายตะตรูตะบินเนตให้กิจำจับของหัวยืนទាំងអង្គការនៅក្រៅប្រទេសហើយនៅក្នុងប្រទេសហ្នឹងហើយសង្គមថារដ្ឋាភិបាលទាំងបច្ចុប្បន្នសម្តេចមានសម្តេចហ៊ុនសែនគាត់នឹងដោះលែងប៉ាខ្ញុំឲ្យមានសេរីភាពឡើងវិញពលរហូតដល់ពេលនេះប៉ាខ្ញុំជាប់រយៈពេល6ខែហើយស្ថានភាពគាត់នៅក្នុងហ្នឹងក៏មានការចុះខ្សោយហើយទ្រត់ទ្រោមជាលំដាប់ប្រសិនបើគាត់នៅជាប់ជាងយ៉ាងម៉េចបើគាត់ជាប់យូរខ្ញុំមានការព្រួយបារម្ភហើយជាពិសេសភ័យខ្លាចថាខ្លាចគាត់នឹងស្លាប់នៅក្នុងនឹងព្រោះអីគាត់ឈឺធ្ងន់មែនតើ